ញ្ញានសម្អាតនឹងជន់សុខៀងចូលទៅសាលាដំបងខេត្តកំពង់ចាមដើម្បីរកដំណោះស្រាយវិវាទដីឈ្លីនៅព្រឹកថ្ងៃទី4ខែសីហាឆ្នាំ2020នេះឈ្មោះញ៉ានសម្អាតនិងឈ្មោះជន់សុខៀងបានចូលទៅសាលាដំបងខេត្តកំពង់ចាមដើម្បីដោះស្រាយវិវាទដីឈ្លីដែលកើតឡើងនៅភូមិសម្បូឃុំសម្បូស្រុកបាធាខេត្តកំពង់ចាមនៅក្នុងនោះក៏មានលោកទូយឧត្តមប្រិយអាញារងនិងក្រឡាបញ្ជីធ្វើជាអាញាកណ្ដាលក្នុងនោះក៏ឃើញថាលោកសាមូរ៉ាអ
ឯកសារថតចម្លងដែលដាក់ឲ្យប្រជាពលរដ្ឋដិតមេដៃងាយស្រួលលោកសែមបូរ៉ារកដំណោះស្រាយតាមក្រោយគួររំលឹកផងដែរលោកញ៉ានសំអាតនិងឈ្មោះជុនសុខៀងត្រូវបានរងបណ្ដឹងរបស់លោកសែមបូរ៉ាអគ្គនាយកទូតអនឡាញ TNM កាលពីប្រហែលខែមុននេះសង្ឃឹមថាតុលាការនឹងជួយរកយុត្តិធម៌ជូនលោកសែមបូរ៉ាដែលរងគ្រោះកាលពីប្រហែលឆ្នាំកន្លងទៅនេះខ្ញុំបាទសៀមន្ទូពីទូតអនឡាញ TNM ភាពល្អឥតខ្ចោះរបស់មេឌីមិចមេឌីមិចធម្មជាតិពិតសម្រាប់